ចំណុចទាំង8យ៉ាងធ្វើឲ្យស្ត្រីចោះទម្ងន់ក្រោយពេលសម្រាលបុត្រមានកត្តាជាច្រើនរំខានដល់ស្ត្រីបន្ទាប់ពីសម្រាលបុត្រហើយគឺជាការជួបប្រទះនឹងទិដ្ឋភាពថ្មីថ្មីជាច្រើនហើយទម្ងន់របស់គេនឹងចាប់ដើមស្រុតចុះបន្តិចម្ដងបន្តិចម្ដងតើអ្នកដឹងទេថាកត្តាអ្វីខ្លះដែលធ្វើឲ្យស្ត្រីស្រកទម្ងន់ខាងក្រោមនេះជាអត្ថប្រយោជន៍ទាំង8បណ្ដាលឲ្យស្ត្រីស្រកទម្ងន់បានទី1ភ្លេចអំពីរបបអាហារស្ដាប់មើលទៅហាក់បីដូចជាមិនគួរឲ្យជឿប៉ុន្តែវាជាការពិតព្រោះរបបអាហារចាប់ផ្ដើមចាកចេញពីរូបនាងដោយឡែកការទទួលទានអាហារសម្បូរបែបធ្វើឲ្យរាងកាយស្ត្រីរឹងមាំសម្បូរទៅដោយសារធាតុចិញ្ចឹមដែលផ្ដល់អត្ថប្រយោជន៍ដ៏សំខាន់ដល់រូបរាងកាយទី2ការបំបៅកូនធ្វើឲ្យមានរំញោចនិងស្រកទម្ងន់ការបំបៅកូនបានដុតកាឡូរីពី300ទៅ500កាឡូរីជារៀងរាល់ពេលទី3ការដើរចូលអ្នកដើរមួយមួយពី15ទៅ20នាទីជារៀងរាល់ថ្ងៃមិនយូរនោះទេអ្នកនឹងអាចចំណាយពេលច្រើននៅខាងក្រៅនិងដើររបស់អ្នកកាន់តែបានយូរទី4ចូលអ្នកធ្វើលំហាត់ប្រាណដោយការលើកត្រគាកចុះឡើងការធ្វើចលនាសាច់ដុំត្រគាកធ្វើឲ្យសាច់ដុំអ្នករឹងមាំនិងមានអារម្មណ៍ធូរស្រាលពីភាពតានតឹងទី5ការដកដង្ហើមវែងវែងដកដង្ហើមវែងវែងតាមអ្វីដែលអ្នកអាចធ្វើទៅបានការដកដង្ហើមវែងវែងចូលទៅជ្រៅដកសន្ទះទ្រូងនោះនឹងធ្វើឲ្យអ្នកមានដង្ហើមវែងនិងរក្សាទម្ងន់បាន6ការហាត់ប្រាណដោយការដេកបញ្ឈរជង្គង់ហើយលើកចង្កេះចុះឡើងឬអាចរក្សាលំនឹងនៅពេលលើកឡើងមួយរយៈម្យ៉ាងទៀតអ្នកអាចទិញឧបករណ៍ហាត់ប្រាណដែលមានរាងដូចជាកូនស្ពានដើម្បីហាត់នៅពេលហាត់អ្នកគួរតែដាក់ដៃរបស់អ្នកឲ្យស្របទៅនឹងដងខ្លួននៅពេលលើកខ្លួនម្ដងៗអ្នកគួរតែលើកជាថ្នាក់ថ្នាក់ហើយរក្សាលំនឹងឲ្យបាន4ទៅ5នាទីទី7លុតជង្គង់ផ្អៀងត្រគាកទៅមកទៅមកលុតជង្គង់ហើយសម្របខ្លួនឲ្យស្របទៅនឹងកម្រាលឥដ្ឋហើយព្យាយាមយកខ្លួនអ្នកឲ្យប៉ះទៅនឹងកម្រាលឥដ្ឋដោយរក្សាជើងនិងដៃអ្នកឲ្យនៅដដែលមិនត្រូវទន់កោងតាមទី8ការហាត់យូហ្គានៅផ្ទះការហាត់ប្រាណប្រភេទនេះធ្វើឲ្យរាងកាយរបស់អ្នកស្រឡូនស្អាតនិងស្រកទម្ងន់បានយ៉ាងមានប្រសិទ្ធភាពការហាត់ប្រាណមិនត្រឹមតែធ្វើឲ្យអ្នកស្រស់ស្អាតប៉ុណ្ណោះនោះទេតែធ្វើឲ្យអ្នកមានសុខភាពល្អប្រាជ្ញាវាងវៃផងដែរតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច